สังหาไหมโอ้สังหาไหม 2 อ้าวเกี่ยวกับยาติดเหรอเนี่ยเรื่องมาหกสไตล์ปีปอนไปปังไปปีปอนไปยังไงปีปอนไปปังตามปอนนะตามปอนจำหรือยังนะจำเปิลจำเปิลจำเรียงเอายังชาร่อยเลงอย่าล้อมอัดบานจูบชอมชัยจูบตายไม่โอเคเดี๋ยวเราก็นี่คือจีจะไปคราวแต่ខ្ញុំ ครอบតែឃើញនៅពេលដែលខ្ញុំនៅក្មេងៗហើយឃើញôngពូមីងឃើញជាពិសេសគឺពូដែលគាត់នៅលក្ខណៈគាត់កូន1កូន2ណាគាត់ពេញនិយមក្នុងការលេងភ្លេងនេះមែនទែនហើយពួកគាត់លេងនេះគឺជាពិសេសគឺនៅពេលដែលគាត់មានកម្មវិធីឬគាត់មានភ្ញៀវមកពីខាងណាអញ្ចឹងណាបាទហើយនេះគឺជាអត្តសញ្ញាណមួយសម្រាប់បងប្អូនជាដើមពេតិចដែរបាទនេះជាឧបករណ៍ភ្លេងបុរាណយ៉ាងនិយាយបែបហ្នឹងហើយអានេះគឺយើងធ្វើមកពីធម្មជាតិតែម្ដងហើយដោយសារខ្សែនេះយើងប្រើខ្សែដូចជាខ្សែហ្គីតាអញ្ចឹងមកបាទហើយនេះគឺជាផ្លូវណាហើយយើងកាត់វាមកវាយើងធ្វើដំណើរបែបហ្នឹងដើម្បីឲ្យវាតុបសំឡេងឲ្យវាធំអញ្ចឹងណាបាទបើសិនជាយកអត់ដាក់នេះទៅវាអត់សូវលឺទេវាអត់លឺតែម្ដងមានថាអត់សូវលឺវាអត់លឺណាបាទហើយបើសិនជាយើងដាក់បែបនេះគឺវាលឺល្អងំល្អបើសិនជាធំកាន់តែលឺល្អអូខេអានេះគេហៅថាចំបៃឃ្លោកអូខេអានេះគឺជាពិសេសគឺបងប្អូនតំពួនបងប្អូនច្រាយគឺគាត់អាចលេងបានដូចគ្នាណាបាទបត់ជាពិសេសគឺបត់តំពួនគឺច្រៀងទៅពីរោះហ្មងត្រូវនឹងភ្លេងនេះតែម្ដងណាអូខេขนาดរបស់បងប្អូនជួយតាមពីតិចតំពួនហើយបើសិនជាអ្នកនរគ្នាចាប់អារម្មណ៍អ្នកនរគ្នាអាចឆាតចូលពេករបស់ខ្ញុំហើយនៅពេលដែលអ្នកឃើញវីដេអូនេះហើយអ្នកចង់បានអ្នកចង់ទិញអញ្ចឹងណាអ្នកនរគ្នាអាចសាកសួរតម្លៃពីខ្ញុំបានហើយអ្នកអាចចូលក្នុង comment ចូលឆាតអ្នកកណោញបងនៅផាច់យើងបានណាបាទយើងមានទាំងកូនកន្សែងយើងមានទាំងសម្ពុតយើងមានទាំងកណាត់សម្រាប់កាត់ខោអាវកាត់អីផ្សេងៗណាបើសិនជាអ្នកនរគ្នាចង់ឆ្នៃម៉ូដអីផ្សេងៗអូខេដូចជាកាបូបដូចជាស្អីផ្សេងៗអញ្ចឹងទៅហើយនេះមានគ្រប់ពណ៌គ្រប់ម៉ាកគ្រប់ style តែម្ដងបាទបាច់រចនាគឺស្អាតមែនទែនដោយដៃផ្ទាល់ដែលបងប្អូនតាមសហគមន៍ជាពិសេសគឺមីងអ៊ំដែលគាត់ត្បាញអញ្ចឹងណាហើយបើសិនជាអ្នកនរគ្នាជាវអញ្ចឹងទៅក៏អាចជួយគាំទ្រស្នាដៃរបស់បងប្អូនអ៊ំពូមីងយើងដែរអូខេ